ថ្ងៃនេះមកស្រាយចម្ងល់ពុកម៉ែបងប្អូនអើយអត់ពិបាកប្រើនាការប្រភេទទូរស័ព្ទនេះពុកម៉ែបងប្អូន smooth បងបងចាំមើលខ្ញុំតេស្តឲ្យមើលបាទគឺវា smooth ចឹងហ្មងណាយើងលេងហ្គេម Facebook TikTok YouTube អីបានមួយសេតនេះមើលនេះមើលមើលនេះល្អិលព្រិលឯពុកម៉ែបងប្អូនឃើញទេនេះដោយសារតែខ្ញុំបានចុចដៃមួយខាងបាទធ្វើតេស្តដៃមួយខាងស្នុកហើយពុកម៉ែបងប្អូនមើលនេះវ៉ាវកប់សេរីរីរីចាំមើលខ្ញុំចង់ដឹងថាវា ជាប្រភេទបាទមាន memory ប៉ុន្មានអីប៉ុន្មានបងបងនឹងទស្សនាឲ្យដល់ចប់ទាំងអស់គ្នាយើងដឹងថាវាអាចដាក់ SIM បានតែចេញតែចូលអ៊ីនធឺណិត 4G បានពុកម៉ែបងប្អូនអញ្ចឹងបងបងណាដែលមានតម្រូវការតាក់ទងមកចាំមើលនេះវ៉ាវអានេះគេហៅថា model B18 ពុកម៉ែបងប្អូនណាបាទ B18 តម្លៃវាទូទូថ្លៃទេអាចដាក់ SIM លេង Facebook TikTok YouTube បានមួយសេត ណែមើលពុកម៉ែបងប្អូនមើលតែចាំមើលនេះមានកាមេរ៉ាទៀតណាអាប្រភេទនេះមានកាមេរ៉ាទៀតចាំមើលនេះចាំមើលខ្ញុំតេស្តកាមេរ៉ាខ្ញុំ ថតកើត តេស្តកាមេរ៉ាទៅណា smooth ណាបងប្អូនអើយណាជួយតោងតិចមកបាទបាទធ្វើវីដេអូ នេះ ណែណែឃើញ smooth ទេពុកម៉ែបងប្អូនណែ smooth ណែ TikTok Facebook YouTube ចាំមើលយើងមើល YouTube ទាំងអស់គ្នាចាំមើល YouTube ចាញ់អត់អូចេញមកឥឡូវហើយពុកម៉ែបងប្អូនទាំងអស់គ្នាដែលទន្ទឹងរង់ចាំបាទជាប្រភេទនាឡិកាអាចប្រើ Facebook TikTok YouTube បានតាក់ទងមកណាOK នេះមកនេះអែមអញវាឲ្យ update ចាំតិចខ្ញុំចូលទៅ update ក្នុង Play Store សិននេះយើងមានកន្លែងប៊ូតុង home វាសម្រាប់ថយក្រោយមកចឹងមកបងបងចូលកម្មវិធីចានេះមួយមកណានេះអំវលចុចអាកន្លែងមូលមូលនេះនេះចូលមកហើយនេះវាសំខាន់មានកាមេរ៉ាទៀតណានេះទេកាមេរ៉ាគេ ច្បាស់ល្អបង ចាំមើល ប្អូន ខ្ញុំជូតកាមេរ៉ាចេញតិចសិនខ្ញុំជូតកាមេរ៉ាចេញជូតកាមេរ៉ាចេញច្បាស់នេះវ៉ាវកប់សេរីរីឃើញទេកាមេរ៉ាគេ អញ្ចឹងបងបងណាដែលមានតម្រូវការចង់បានជាប្រភេទបាទទូរស័ព្ទអាចដាក់ SIM បានលេង Facebook TikTok អឺនេះកាអាចដាក់ SIM បានលេង Facebook TikTok YouTube អីវិញនេះចាំមើលចូល TikTok មួយទៀតឲ្យពុកម៉ែបងប្អូនឃើញចាំមើល Facebook TikTok ដើរអត់ឬក៏ត្រូវ update ព្រោះអានេះខ្ញុំទៅបើកប្រអប់មកថ្មីទេយើងអត់ទាន់តម្លើងទេតើយើងនេះសិនណាអឺកប់បើក volume បើក volume ហឹម សំឡេងលឺលាន់ល្អបងប្អូន ធន់ណាស់ចែខ្ញុំឈ្មោះនីតាខ្ជិលណាស់សូមបាយមិនដែលលាងចាន OK អញ្ចឹងបងបងណាដែលមានតម្រូវការចង់បានទូរស័ព្ទទៅនាការដែលអាចលេង Facebook TikTok YouTube បានតាក់ទងមកអ្នកគេអូសអូសមកដូចទូរស័ព្ទយើងអញ្ចឹងអ្នកមានភាគរយថ្មនៅលើហ្នឹងមាន Wi-Fi មានអ៊ីនធឺណិតមានអីអីមានពិលទេពុកម៉ែបងប្អូនគេពិលបើកភ្លឺអត់អូអានេះពិលភ្លឺគេភ្លឺពីមុខអញ្ចឹងបងបងណាត្រូវការតាក់ទងមកអានេះពលឺកម្រិតពលឺវាយើងតម្លាក់តម្លើងអីសាច់ចិត្តទេថយក្រោយមានកាមេរ៉ាមានអីអីមួយសេតណា មក អូអែមនេះថយក្រោយអញ្ចឹងបងបងណាដែលមានតម្រូវការតាក់ទងមកតម្លៃធូរថ្លៃមែនទែន100,000ជាងទេអរគុណ bye bye.